សូមស្វាគមន៍ចំពោះកម្មវិធីមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតទៅជាមួយនឹងការ fillet ហើយនឹង chamfer អញ្ចឹងយើងចូលទៅបង្កើត object សិនខ្ញុំ click ទៅលើ sketch ហើយខ្ញុំ click activate ទៅលើ rectangle ហើយ click ទៅលើ top view បន្តមកទៀតខ្ញុំ click ដើម្បីធ្វើការ set ចំណុចកណ្ដាលនៃចតុកោណកែងហើយ move mouse ចេញទៅក្រៅ click ពីមួយទៀតដើម្បីធ្វើការបញ្ចប់វាហើយយើង click rectangle ម្ដងទៀតហើយយើងចុច exit sketching ហើយខ្ញុំចូលទៅកន្លែង default view click យកពាក្យថា default view ហើយខ្ញុំ extrude ឡើងទៅលើ20 cm អូខេអញ្ចឹងវារៀងដូចជាបបមួយអញ្ចឹងដើម្បីធ្វើការ fillet ឬក៏ chamfer ទៅលើជ្រុងនៃ object គឺយើង click select ទៅលើជ្រុងដែលយើងចង់ធ្វើការ fillet ឬក៏ chamfer អញ្ចឹង click លើវាមកអូខេបន្តមកទៀតចូលទៅកន្លែងនេះទៅពេលណាយើង click វាគឺវា activate ទៅលើ chamfer fillet តែម្ដងអញ្ចឹងគឺយើងគ្រាន់តែ click ទៅលើសញ្ញាព្រួញ click ឲ្យជាប់ហើយយើងធ្វើការអូសចេញក្រៅអូសចេញក្រៅមានន័យថាយើង fillet វាអញ្ចឹងនៅពេលណាយើងអូសចេញក្រៅមកគឺវា fillet ហ្នឹងគឺវាកោងកន្លែងជ្រុងនេះហើយយើងអាចធ្វើការកំណត់ទៅលើប្រវែងរបស់វាអញ្ចឹងឧទាហរណ៍យើងចង់បានប្រវែងកម្មប្រមាណគឺយើងបញ្ចូលតម្លៃកន្លែងហ្នឹងហើយសម្រាប់ chamfer គឺវាផ្ទុយពីអាហ្នឹងវិញឥឡូវខ្ញុំចង់ធ្វើការ chamfer ជ្រុងនេះខ្ញុំ click លើវាមកហើយខ្ញុំធ្វើការរុញចូលក្នុងពេលដែលយើងរុញចូលក្នុងគឺ chamfer អញ្ចឹងខុសគ្នា fillet chamfer fillet កោងនេះ chamfer គឺវាជ្រុងតែម្ដងនេះហើយយើងអាចធ្វើការកំណត់ប្រវែងវាអញ្ចឹងនេះគឺ7 cm យើងអាចកំណត់ទៅលើឧទាហរណ៍ថាយើងចង់បាន5 cm អញ្ចឹងយើងបញ្ចូល5 cm មកគឺវាអាប់ដេតប្រវែងនឹងឲ្យតែម្ដងមួយទៀតឥឡូវខ្ញុំចូលទៅមួយទៀតខ្ញុំ click ទៅលើជ្រុងនឹងដែរហើយខ្ញុំចូលទៅកន្លែង chamfer និង fillet ខ្ញុំដូរពី auto មក to distance chamfer អញ្ចឹងអានេះមានន័យថាយើង chamfer នឹងកំណត់ទៅលើចម្ងាយ2អញ្ចឹងយើង click ទៅវាមកហើយ cursor របស់យើងគឺវាលោត2ចំណុចដែរសញ្ញាព្រួញមាន2ដែរឥឡូវខ្ញុំចង់ធ្វើការ click ទាញវាមកនេះអញ្ចឹងខ្ញុំកំណត់កន្លែងនេះគឺ5 cm នេះមានន័យថាប្រវែងពីចំណុចនេះមកចំណុចនេះគឺ5 cm ហើយខ្ញុំកំណត់អានេះជ្រុងនេះម្ដងឥឡូវខ្ញុំដាក់វាខ្ញុំចុចទាញក៏បានឬក៏ខ្ញុំបញ្ចូលតម្លៃលេខក៏បានឥឡូវខ្ញុំដាក់វា10 cm អូខេយើងឃើញនេះជ្រុងនេះជ្រុងទី1គឺ5 cm ហើយជ្រុងទី2នោះគឺ10 cm 10 cm នោះចេញពីចំណុចនេះមកចំណុចនេះហើយប្រវែង5 cm នោះពីចំណុចនេះមកចំណុចនេះខ្ញុំគិតថាมันប្រហែលទេតែតូនជាមួយនឹងមេរៀន chamfer ហើយនឹង fillet សូមអរគុណសូមជម្រាបលា